អានេះមួយទៀតណាមួយបាទមួយទៀតអឺអានេះវាមានពីរប្រភេទវាមាន15អ៊ីងនិង17អ៊ីងអានេះគឺ FX 707 ZC4 តម្លៃគឺ799ហើយបើ15អ៊ីងវិញគឺ507 ZC4 តម្លៃ719 OK អញ្ចឹងវាខុសគ្នាដូចជា8រៀលដែរបាទពី5 10អ៊ីងនិង17អ៊ីងណាបាទអញ្ចឹងមកយកមួយណាយកទៅ FX 707 ZC4 តម្លៃគឺ799ដុល្លារ CPU គឺ i5 ចំនួនទី12 RAM 8GB M2 512GB VGA គឺ RTX 354G អេក្រង់17អ៊ីងហើយ refresh rate គឺ 144 Hz សម្រាប់ការងារ design កាត់ត render លេង game គ្រប់បែបយ៉ាងទាំងអស់គឺម៉ួយធ្វើបានទាំងអស់តែម្ដងហើយធានារយៈពេល2ឆ្នាំជាមួយស្ដាច់ Windows Software game អីគឺខ្ញុំ free ឲ្យម៉ួយមកពេញតែម្ដងហ្នឹងហើយហើយម៉ួយដែលទិញ laptop នៅកន្លែងស្ដាច់ game មិនបាច់ភ័យរឿង software កម្មវិធីគឺខ្ញុំ free ជារៀងរហូតណាបាទ free ជារៀងរហូតតែម្ដងហើយកម្មវិធីអីក៏មានដែរហើយរាល់ការម៉ួយមានបញ្ហាអីម៉ួយអាច chat ចូល Telegram ខ្ញុំផ្ទាល់គឺខ្ញុំចាំ support ម៉ួយគឺ017 21 17 17អឺមិនត្រឹមប៉ុណ្្នឹងទេទឹកដៃនៃការកាន់ software កម្មវិធីកាន់ software Windows ជាមួយនឹង game មួយដឹងស្រាប់ហើយស្ដាច់ game គឺខ្លាំងណាស់ហើយជាមួយនឹងអវ៉ាន់ថែមក៏ច្រើនជាងគេជ្រៀងឯងអត់មាននរណាគេដូចទេmouse បាទបញ្ជាក់ឲ្យ707 ZC4 នេះអត់មាន mouse មកស្រាប់ពីរោងចក្រទេគឺមានតែកតាបទេអញ្ចឹងខ្ញុំថែម mouse ឲ្យមួយបាទអានេះគឺ free VOOC A3 ថែម mouse ឲ្យនៅមួយតំណប់ mouse តូច ASUS តំណប់ mouse ធំក៏ ASUS ដែរហើយជាមួយនឹងកាស USB RGB surround sound 7.1ជាមួយនឹង screen 17 inch តង្ហាក្រោម laptop 7 10 inch ដបទឹកក្តៅទឹកត្រជាក់ស្រោបដោយកម្មញ៉ៃខាច់ចេញអង្សាបាទខាច់ចេញអង្សានេះហ្នឹងហើយជាមួយនឹង flash 64G OK អញ្ចឹងបើម៉ួយត្រូវការទិញអីបាទម៉ួយត្រូវការទិញអីកុំភ្លេចមកកន្លែងស្ដាច់ហ្គេមហើយអានេះ Telegram ខ្ញុំផ្ទាល់បាទ Telegram ខ្ញុំផ្ទាល់ហ្មងណាហ្នឹងហើយ Telegram ខ្ញុំបិទនៅទូនេះហ្មងអញ្ចឹងបើម៉ួយត្រូវការទិញអីម៉ួយគ្រាន់តែ copy link ឬ print screen chat ចូល Telegram 017 21 17 17មកខ្ញុំរៀបចំឲ្យម៉ួយហ្មងបាទដូចម៉ួយនេះគឺសិតតែគាត់កំបាំងហើយបាទសិតគាត់កំបាំងហើយអញ្ចឹងម៉ួយត្រូវការទិញអីបាទមកឆ្ងាញ់បាទមកឆ្ងាញ់ហ្មងរឿងនៅកន្លែងស្ដាច់ហ្គេមមួយមកអែមត្រូវការអីតាក់តមកបាទសុខភាពល្អសំណាងល្អ។